អ្នកខ្ជិលដាំទឹកក្តៅផងទៅបិណ្ឌបាតផង យូរយូរមកឯងដាំទឹកម្ដងមកឯងនិយាយដែរមី អត់ដែរ ខ្ញុំមកដល់ខ្ញុំអាស្រមឡើងតា បង ពិតជាមានអាស្រមបាក់បែកមែនចុះក៏ជាមានអ្វីចម្លែកហើយ សំលេងអ្នកណាបង ខ្ញុំចុះសំឡេងអាចជំងឺយកណាមក សំលេងលោក មែនទេសំឡេង ម្ចាស់អាស្រម នេះ មក ម្ចាស់អាស្រមមានអំណាចនៅទេ អត់ទេអត់បាត់ទ្វារសិនបាត់ទ្វារសិនកើតនេះ ទៅទៅបង ម្ចាស់អាស្រម ទៅតក់ទៅតាម អូយតើបងចូលទេមែនទេបង ចូលលេងបានហើយប៉ុណ្ណា អូយចូលអានទេ ម្ចាស់អាស្រមតែតក់ទៅតាមនៅទេខ្ញុំសុំទឹកហូបបន្តិចមក សុំទឹកឯណាភ្លៀងមកទៀតអើយមានទឹកទេ មានមនុស្សនៅទេ អត់ទេ នេះបើអត់មិនក៏មិនលឺសលេងឆ្លើយ សុំលោកតាអូដើម្បីជៀសវាងកុំឲ្យគេដឹងថាយើងជាមនុស្សយើងត្រូវធ្វើជារូបចំណាក់ដើម្បីពិសោធន៍មនុស្សនឹងតើមនុស្សនឹងមនុស្សល្អឬក៏មនុស្សអាក្រក់សម្លេងនេះមិនមែនសម្លេងគោមិនសម្លេងកបីសត្វធាតុទេសម្លេងមនុស្ស សំលេងមនុស្ស មនុស្សសត អីរូបយ៉ាងម៉េចទៅបង ធ្វើជារូបចំណាក់ដើម្បីប្រឆោតគេ ម្ចាស់អាស្រម បងហើយ គេកំពុង ហើយនឹង ជាមើលមានមនុស្សនៅទេជាដូចជាមានលូលូលូដូចជាមានមនុស្សនៅ បងឯងទៅទ្វារអីចូលអត់បានទេអី ចូលបានទេ អីយ៉ាហៅក៏ពុតជាដែរទេមានលបងផងចឹងធាក់ចេញសិន ធាក់បាក់ជើងហើយបាក់ជើងហើយមកមែនថាមែនមែន ទៅមកទៅ អាយ៉ា អានឹងដូចអាឆាយ ពិតជាអាស្រមមែនមានក្បបាច់ដល់ ទៅ ចំណា ណាមែនទេ អត់ថា អា ស្គាល់ យ៉ាមានចំណាក់ស្អាតណាស់ ចម្លែកណាបង បាច់ក្បូរ នៅ ពិតជាស្អាតមែនចូលទៅក្នុងសិនអាយ៉ាចំណាក់អូ ខ្ញុំវិញណា ជិះជិះចាំទៅយឺជិះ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 មានរូប បង មានរូបចំណាក់ជិះជិះគេហៅថារូបបរិមាកមានស្រូវមួយប្រុសមួយចាពិតជានេះមិនមិនអស់ណាស់ហើយរូបចំណាក់នេះមានកាយវិការយ៉ា គេចម្លែកមែន ខ្ញុំចាំទៅមកចង់មកជារូបចំណាក់នេះអត់មានរូបចម្លាក់ក៏អាភិបនៅលោកហើយងាប់រូបចម្លាក់ប្រុសមកដូចក្តាមប្រៃហើយរូបចម្លាក់ស្រីទៅទៀតអប្សរ បងចម្លាក់លោកតា គេស្អាតណាស់លោកអត់អូមកស្រឡឹងមកលោកអើយទុំពេចទេទុំពេចទេតិចតិចតិចអត់ទេបាត់ទេព្រោះថានេះគឺជារូបបរិមាកដែលលោកតាថែរក្សាជាដឹងបានជាមិនឲ្យខ្ញុំមកអូខ្ញុំយល់ហើយអាយ៉ាឃើញថារូបបរិមាកនៅច្រើនឆ្នាំហើយ បងមនុស្សណាបង ហើយមានដីមានធូលីទៀតផងមនុស្សអង្គុយចឹងហ្នឹងអូលោកអត់មានអ្នកណាគេជួយបោសសម្អាតទេអញ្ចឹងខ្ញុំរកស្អាតតិចសម្បោសសម្អាតរូបបរិមាកនេះសិនទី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  អាអាទៅចាប់បងអា ចុះអស់លោកអើយហេតុតែគ្មាន